នៅតំបន់ព្រំដែនដាច់ស្រយាលមួយនៃប្រទេសកម្ពុជាក្រមយោធាខ្មែរត្រូវបានបញ្ជូនទៅការពារសុវត្ថិភាពប្រជាពលរដ្ឋក្នុងភូមិជិតព្រំដែនពេលព្រឹកមួយស្ថានភាពคล้ายជាតានតឹងខណៈមានសម្លេងផ្ទុះឆ្ងាយហើយព័ត៌មានបញ្ជាក់ថាមានកម្លាំងប្រដាប់អាវុធមិនស្គាល់អត្តសញ្ញាណកំពុងចូលមកជិតតំបន់នោះមេបញ្ជាការកងយោធាបានណែនាំឲ្យទាហានទាំងអស់ត្រៀមខ្លួនដោយស្ងប់ស្ងាត់ពួកគេមិនចង់ឲ្យមានការប្រឈមធ្ងន់ធ្ងរប៉ុន្តែត្រូវការពារប្រជាជននិងដែនដីរបស់ខ្លួនទាហានម្នាក់ឈ្មោះតារ៉ាមានចិត្តមុតមមប៉ុន្តែក៏គិតដល់គ្រួសារនៅក្រោយផងដែរគាត់ដឹងថាការងាររបស់គាត់គឺការពារសន្តិភាពពេលស្ថានភាពកាន់តែតានតឹងកងយោធាខ្មែរបានរៀបចំទីតាំងការពារនិងប្រែវិធីសាស្ត្រយុទ្ធសាស្ត្រដើម្បីទប់ស្កាត់ការចូលលុកលុយពួកគេបាញ់តែពេលចាំបាច់ដើម្បីការពារខ្លួននិងប្រជាជនការប្រឈមមុខមិនបានបន្តយូរព្រោះមានការចរចានិងជំនួយពីមេដឹកនាំតំបន់ចុងក្រោយស្ថានភាពត្រូវបានគ្រប់គ្រងវិញទាហានទាំងអស់ស្រឡាញ់សន្តិភាពហើយដឹងថាការប្រយុទ្ធគ្រាន់តែជាជម្រើសចុងក្រោយប៉ុណ្ណោះពួកគេចូលចិត្តឃើញប្រជាជនរស់នៅដោយសុវត្ថិភាពជាងសម្លេងអាវុធនៅពេលថ្លៃលិចមេឃពណ៌ទឹកក្រូចបញ្ជាក់ថាការពារដែនដីមិនមែនសម្រាប់សង្គ្រាមទេប៉ុន្តែសម្រាប់